โยมไม้อัตมาหนึ่งรัตเนียเปียธาทอจิตีปังมุยมาสำแดงปรับโยมยิดตีปังระบอบมนุษย์ยังเมียนใบเกิดมอตะบงปังไม้ปังเอาแต่นาปะให้ติดยาวจะเมื่ออันปรับไม้ใส่ติดปังไม้อ่างไม้อ่างดอลลาร์วีกระดาลอ่างจุ่มไหนดังนึงกำลังระบบคลูนตัวโรจุ่มนูนจุนปลายเพื่อการเงี้ยดอลลาร์วีจงคราวคือเมียนไอตีปังเด้ตรอบสมบัติแกกอยางนะก็นังบัดบองตัววิญอ๋อคล้วนกันตรุตรุมเตอตรุตรุมเตอบานปปุถธาอติสารณะตีปังคางดาวคือปังไม้มัชเชสารณะตีปังกระดาลคือปังซัลเนี่ยคือปังกำลังปังจำแนกดังปังตรอบทนดอลปัชชาสารณะจองคราวปมพดเมียนไอเตเมียนแต่ซัลเตียนเตนานาเมียนบอนรัวในบานยูนาอดบอนฉับเตวิญญาประบาดเการุปเจริญบานซัวเตอเปรียรัตบาลไทยปรุรัตบาลไทยลูกทาสัตว์โลกไตรเจริญนอมตึกันเมรณะให้โลกจิตสดลูกทานนั่งเมียนในธรรมะประรัตบาลไทยทำมหาฤทธิ์การในปีกำลังเมียนมหาฤทธิ์จิตสดคลังปะกายเจเหาะเจลุดลึกนองตำไรกับจะเหาะพลองพลอกมันเมียนกรุธนะที่เมียนได้ทำแม่นยืนคลังนะเหาะลุดพลอกไปเลือกนองตำไรนองเสกกับจะโอ๊กเมียนเป็นนาดอลยืนที่ปะกายนะไอจอเลือมหาฤทธิ์ในปะกายจงเตี้ยไออดโอ้ตื่นเลยยังรู้จะได้คนน้อย8เชียงได้จนการจงเชียนจึงถัดจวนแต่นี่เวทีจะจวนจมแต่เนาะจนการถัดจงจวนแต่เนาะเวเมาแต่นี่จงโยนี่แบบพลิกโจแต่โยสไอปีไปดองรนนักมันเคยก็เมียนได้มี8เชียงได้ไปเล่นโดยมนนะบานลูกทันดังเฮยปะองเมือปีดามปะองคลังปันได้ปะองมันอาจคลังโดยมนเนี่ยปะองเวียนวันดาวตะตรีตะตรูไทยมันบัดหอกพลองเลือกนองเสกนองทำไรที่ดังได้ตกครูนเอาแต่จวบเทครวัดในลูกทาปะองนังบัดบ้องระบอบจิตตีสลันปะองมันเมียนเอาไว้จิตติปังมันเมียนเอาไว้จีอ่างเต้สดักทายยืงจิตสดักยืงเมียนหนามาดเมียนเสนามันไตรเมียนตรอบสมบัติจิตตีอ่างยืงจราน้ำมันกระทาขมิ้นเปรรัตบาลไทยทาเจ้าปะองได้ละเปียดอดไปชวนอดไปชวนเด็กเลือกแกชื่อจอบเปลโนเมียนอามาดเมียนสนาไปไตรยนาสนาปัดยนาชื่อจิโนปะองบานในอดพองจังปะองเมียนอามาดประมาณก็เมียนช่วยปะองบานในปะองชื่อตะมองไอสกุลตะมองไอหนึ่งไอตรอบสมบัติปะองประมาณก็ช่วยปะองอดบานได้หายปะองหนึ่งปลอดประระบอบจิตตีสลังระบอบหน้าจิตตีสลังตรึแต่ปลอดระบอบหนึ่งสลายสุธานั่งเมียนในธรรมะเมียนในทางไงนั่งสายกอยืงไงนั่งเชียนยืงไงนั่งนิลกายืงไงนั่งกวลยืงปันได้50 ชนามติดหรือก็มาภัย30 ชนามติดกวลยืงแต่ในติจีเกสายกอยืงแต่ในกอเกเชียนยืงแต่ในเรียมใดเกพอดไปยืงแต่มันดังประมาณเนี่ยที่กันต่อไปยืงเนาะนะโยมโดยเฉพาะระบอบจิตตีสลันไอเกนัดเทอัฐสมังเปมังสลันไอสมาหนึ่งสลันคลุนมันเมียนเตเลียบเลียบเปรงเกาะสบูลีงูตกดอกแอลไทยตอมจุบัดเอาเวียตีบมพดบานได้ยาจาพลุกดอกติกไอสลันนะคมไทยตอมนะเลียบสตทนำลำบากทนำกริเอาตีบมพดบานได้ยาจาพลุกสกจอสกล่างเนยมันกระจอบตีบันจอบเบอร์มันกอบดอดตีบมพดเบอร์มันดอดกอบจองไปจอบเบอร์มันกระจอบพนูมวยแล้วบอเจตีสลันศกแบบยางปะแฮลคลุนยืงพ้องยืงโยตือเหมือนบ้านเจ้าจำนองระบอกไกลคลุนเมียนโยตือนาบ้านปองเกิดมือบ้านสดัดนึงนึกเคยท่าอ่อนจังแมนโยตืออดบ้านปรตบาลไทยโลกธามหาฤทธิ์อัตมาเคยเมียนเปียมวยเตียธาศึกษาปีเปรียมาทาสัตว์โลกนี่ประพฤติตือจิตติสะขยมประเมินในตอนนาหาบ่มเป็นสิ่งใดตรกรรมมันเจสแอดมันเจสกอบสกอลจิขยมในตอนนะฮะโลกทานนั่งเมียนในธรรมะสดายนั่งสู้ทานนั่งเมียนในธรรมะเมียนในธรรมมนุษย์ยืงการเกิดเมาขดับดอลตือสลับตือวิ่งเลียได้โยมจะนำมือแล้วเกิดเมาสลับขดับเกิดเมากระดับดอลตือวิ่งเลียได้เมียนในทับแบบในล้างจองเมียนจองบานต้องออกเนี่ยจงรัวบานอายุแวงจงล่างเลียบล่างยุดอลกรมครัวซาคลุนจงบานตรอบสมบัติดอลคลุนดอลกรมครัวซาคลุนให้ดอลละเปล
ចង់រស់នៅបានវែងដល់ស្លាប់ទៅចង់បានឋានសួគ៌ប៉ុន្តែទីបំផុតរបស់ដែលយើងចង់បានអត់មានយកអីទៅជាមួយទេដំបូងថាអញបានកង់មួយអស់ចិត្តដល់បានកង់អញចង់បានម៉ូតូបានម៉ូតូអាម៉ាក់នេះចង់បានម៉ាក់នោះអាសេរីលើនឹងបានម៉ូតូឃើញគេជិះឡានអញចង់បានឡានដល់បានឡានអញឃើញគេធ្វើផ្ទះធំអញចង់ទិញដីធ្វើផ្ទះធំទិញមកកន្លែងហើយមកកន្លែងទៀតអញលើគេថាទិញដីឯណោះដាំជាការអាមេរិកជាការស្វ័យចិត្តទីទៅទិញឯណោះថាដីណាល្បីណាដីណាទៅទិញគ្រប់កន្លែងយូរទៅថាគិតទៅមកជីវិតយើងឃើញទៅស្វែងរកទីបំផុតស្លាប់ចោលទៅវិញទាំងអស់ដោយមហាថ្មអន្តរាកន្ធីថាកាពះមនុស្សប្រប៉ាន់ក្បាលឆ្កែប៉ុន្តែមហិច្ឆតាប្រាថ្នារបស់មនុស្សគ្មានលេខដាក់បើមនុស្សមិនចេះទប់ស្កាត់ទេមនុស្សប្រាថ្នាទល់ស្លាប់ដូចសត្វសណក់ពំសាច់ម្ដុំមិនព្រមហូបអញ្ចឹងសត្វសណក់គឺសត្វឆ្កែដែលវាឃ្លានអត់បាយពី3ថ្ងៃវាឃើញសាច់ម្ដុំវាពំថាអូយអពំទៅខ្លាច់គេទៅដើមគិតទៅពំរត់ឲ្យឆ្ងាយក៏មកគេទៅដើមរត់ខ្លាំងពេកដាច់ខ្យល់ស្លាប់បដ ாய் ហ៊ានបានហូបប្រៀបធៀបថាមនុស្សខ្លះប្រឹងអូយប្រឹងអត់ចំណាយជីវិតខ្លះដើម្បីធ្វើបុណ្យអត់ចំណាយពេលខ្លះដើម្បីជួបជុំម៉ែឪអត់ចំណាយពេលខ្លះដើម្បីសប្បាយផ្ទាល់ខ្លួនប្រឹងទីបំផុតដល់ថ្ងៃដួលព្រោះតែមកគ្មានបានចាយលុយនឹងទេស្លាប់ទៅទេចឹងហើយបានជាអ្នកមិញនេះលោកមហាថ្មអន្តរាកន្ធីបៃតាប្រជាធិបតេយ្យលើលោកនៅឥណ្ឌាសូម្បីអាមេរិកកាំងក៏ចម្លងតាមដែរមួយទៀតលោកអានស្តានដែលជាមេទ្រឹស្ដីបរមាណូគាត់បាននិយាយថាដើម្បីឲ្យជីវិតមានន័យទី1ខំប្រឹងរកស៊ីធ្វើការទី3ដើរលេងកំសាន្តខ្លះទី2ដើរលេងកំសាន្តខ្លះទី3ធ្វើបន់សន្តានជាប្រយោជន៍ដល់មនុស្សជាតិចំនួនក្រោយផងបើមិនធ្វើអីទេក៏គង់តែស្លាប់ទៅវិញតែដែលទេចំណែកខាងលោកញូតុនវិញគាត់ថាគាត់មុខវិជ្ជាអគ្គិសនីគាត់រកឃើញប៉ុណ្ណេះដោយគាត់ដើរតាមមាត់សមុទ្ររើសបានសបកក្រុមមួយទេនៅមានសបកក្រុមច្រើនទៀតទុកឲ្យមនុស្សជំនាន់ក្រោយស្វែងរកប្រយោជន៍ដើម្បីមនុស្សផងចំណែកអ្នកផលិតទូរស័ព្ទ iPhone iPod iPad ផលិតកុំព្យូទ័រ MacBook គឺលោក Steve Jobs មុននឹងស្លាប់ទៅគាត់ថាខ្ញុំជាមនុស្សដែលគេទទួលស្គាល់ថាមានជ័យជំនះលើមុខជំនួញមានប្រាក់រាប់រយពាន់លានដុល្លារប៉ុន្តែឥឡូវនៅលើគ្រែរងចាំស្លាប់ទៅ2-3ម៉ោងទៀតខ្ញុំស្លាប់ហើយដូច្នេះទ្រព្យសម្បត្តិរបស់ខ្ញុំទៅ2-3ម៉ោងទៀតខ្ញុំលែងមានន័យលែងមានប្រយោជន៍សម្រាប់ខ្ញុំហើយបើសិនជាខ្ញុំមិនយកទ្រព្យនេះទៅធ្វើចាត់ចែងជាប្រយោជន៍មនុស្សជាតិទេខ្ញុំនឹងស្លាប់ទៅចោលទាំងអស់ចឹងហើយសូមផ្ដាំអ្នកនៅក្រោយបើប្រឹងដើម្បីតែជីវិតរស់សុខសាន្តពេលរស់ហើយបានសុបាយហើយកុំភ្លេចម៉ែកុំភ្លេចឪកុំភ្លេចបងប្អូនធ្វើល្អឲ្យបានច្រើនជាមួយក្រុមគ្រួសារនិងមនុស្សជាតិទៅខំទៅណាក៏កិច្ចមិនផុតពីស្លាប់ដែរទាំងអស់នេះគឺជាទ្រឹស្ដីអ្នកប្រាជ្ញដើម្បីស្វែងរកទីពឹងចុងក្រោយមានសេដ្ឋី2នាក់មួយនៅសិង្ហបុរីមួយនៅប្រទេសស្រីលង្កាទ្រព្យសម្បត្តិច្រើនណាស់ដល់ពេលចិត្តស្លាប់ទៅបានដឹងខ្លួនយកទ្រព្យសម្បត្តិនោះមកកសាងជាដងជាសាលារៀនស្ពានថ្នល់ឥឡូវគាត់ស្លាប់ទៅបាត់របស់គាត់នៅតែគេប្រើគេដាក់ឈ្មោះគាត់យ៉ាងព្រោងព្រាតចឹងណាខ្ញុំណានៅស្រុកខ្មែរសាលារៀនខ្លះដូចនៅបាត់ដំបងអីមើលគេហៅសាលាសោហើគេហៅសាលានេតយ៉ងគេហៅសាលាអីផ្សេងទៅគឺថាតអ្នកកហបដីអស់នោះគាត់កសាងមុននឹងស្លាប់ទៅកសាងសាលារៀនកសាងស្ពានថ្នល់ទាំងនេះហើយដែលជាបណ្ដាំរបស់អ្នកប្រាជ្ញធំថាបើយើងមិនធ្វើអីក៏ស្លាប់ដែរអញ្ចឹងហើយបានអាត្មាគ្រាន់តែលើករឿងពីខាងក្រៅមកដើម្បីបញ្ជាក់អំពីទីពឹងដែលព្រះពុទ្ធសម្ដែងសរុបឡើងវិញទីពឹងទី1គឺពឹងម៉ែឪទី2គឺពឹងចំណេះដឹងនិងការងារកម្លាំងរបស់យើងទី3គឺពឹងសិលទានជីវិតចុងក្រោយរបស់យើងមានតែសិលហើយអ្នកនៅខាងលងទ្រាអាត្មាទៅបុណ្យពីដើមចាស់គាត់សូត្រតាំងពីជំនាន់កៅជាងចាស់គាត់សូត្រថាបុគ្គលពួកខ្លះគេបបួលលះឲ្យទៅធ្វើបុណ្យថាជាប់ការងារកំពុងតែកុនឲ្យទៅធ្វើបុណ្យទៅមិនកើតទេដល់តែខ្លួនស្លាប់ទៅប្រពន្ធកូនចៅញាតិថៅនោះគេសែងយកទៅដុតកប់ចោលទៅទេមិនក៏មិនប្រកែថារវល់ទៀតទៅបុគ្គលបែបនេះហើយគ្មានតម្រេះចេះគិតឲ្យជ្រៅនឹកស្មានថាខ្លួនចេះទៅរស់នៅមិនអាចនឹងទៅនៅដល់ចាស់សោស្មាននេះខុសសោះអត់ស្ដាយសំណោះដែលខ្លួនកើតមកថាជាប់ការងារវង្វេងជ្រុលជ្រោកមិនគិតស្វែងរកទានសិលភាវនាត្រូវតែប្រឹងបញ្ញាប់ធ្វើបុណ្យឲ្យឆាប់ចាប់ពីពេលនេះឯងកុំទុកថ្ងៃក្រោយត្រូវគិតឲ្យវែងថាការស្លាប់នេះឯងមិនទៀងទេណាលុះខ្លួនស្លាប់ទៅធ្លាក់នរកជ្រៅរងទុកខ្លោចផ្សាមកកើតជាប្រែតរស់អត់អាហារតើទ្រព្យសម្បត្តិប្រពន្ធកូនឯណាមកជួយយើងបាន
miền tại bon cô sol tại phần nó bán nơi không sệt tra pung sai vật đa vật phần nói lục thả miền trọp tách túi miền cào trao lúi phượng che ở tư cào khuôn nơi ruột rồi bao cung nơi đôi tật khuôn slap tư à xa sồn xó sừng khâm côn chơi nơi khang cõi bởi cái thưa bon nói cái áo ta cha an chmua nó cái tiêu đặt chơi năng bài tầm lúc cái bật tu bị chọc cái pung kêu mía kêu bích kêu pra kêu spon tóc tha để khuôn bầm rong cái tha trọp cái mình chơi vô mắt đạp bầm long thế cái tục bầm rong chân chạy chạy cái này cái từ nhà bầm long bà hồng không vô mắt đá với tham gia bạc bàn phải nhớ sẽ bỏ cái lăng bay truột cái này nhom riệp chán đại rồi thum pan nan này pi hay pi lư chất đôi sco hỏi đã sẽ bỏ cái tê bay nó nâng sẽ đặt kèn sẽ bớt hay à pi lư bắt top sẽ bỏ chán sạ mùi tiết solประมาณ vô chuồn vô cái bật vô chán một bật đại bọt chung bên mưa từ cái bút trầm co thủng mà bờ lông này đã lán ở châu lênพอตะปีรวงบนไฮควักยอดธรรมจารย์ได้สองรีบลังแบบปันนานในก่อนเราจะบอกแกจังบานทาเครื่องมีเครื่องเป็ดเครื่องสปอนตกท่าระบอบยืงโกนที่มันยอมมาด่าปลองเทกิมกแต่แต่อย่าปลองบ่าวขนมมาด่าให้กิตกใจใจเนียให้โดยเฉพาะในรอรูปปลอดใส่กัวแต่กิดอะในจ่าสลับตื่นจิตขมเอาอาเศร้าเวทเนียมันเมียนเนี่ยไอนาคมดอตื่นพองเลยเมียนแต่สารเตียนจิตเปลี่ยนจำลองจิตตุกจิตกระดาจะว่าใจฉลองรุ่ยน้อมรำลองวิลวัตสองสามหาทมเทนวงเวียนก่อเตานิตบานจังหายบานถาตอนชีวิตรัวนื้อขัดคอมถวยหายจังบานโยเมียนเปียถาถวายคลวนนั่งโจลกันสัลเจียวบาสเอาบาสิกาก็เอาไปให้การนาสลับตื่นไงนามวยไปอดเตียงไปยังบานถวายคลวนให้ละอ่อนนะนิยายเรื่องราวดังใบกำดอตัดจัดโยมเนี่ยได้พิจารณาเรื่องนั่งเอากันในชบ้านปีชีวิตนั่งถ้าโยไอตึงมันบานนั่งยีปียนอนมาใส่ไทยcái tham miên phần lưng sờ rót bùm buôn tận đọc phần lưng này nó hay dương ọt đăng ai linh ọt đăng tham miên phần lưngประมาณ ปรมมัญศาสนาคือทำเมียนพลังดอลลาร์ปุ่มบุญตันดอกก็พลังตังดอกปุ่มบุญเนาะพลังตังดอกปุ่มบุญเนาะโยมในเปลได้ยังเมียนภัยเมียนซ้อนพลังคลาก็ระเบิดให้กิธาเมียนเนรสาพลังนังไอจุ่มนวลบุญเนี่ยขนมมังไอเมียนเนรสาพลังนังบุญเนี่ยเนรสาพลังนกกิธาไปปราณมวยไปปราดมวยไปคอนมวยไปเทียนมวยใจเมาคเนรสาโดยถ้าไปปราณจังรสาปีปรกตลทั้งไงตรองให้ดอลไปปราดรสาปีทั้งไงตรองตลปลบดอลไปคอนนังรสาปีปลบตลกระดาลเทียดให้ดอลปีกระดาลเทียดตลพลื้ไปเทียนดักเวนคเนทายรสายืงมันเนี่ยนั่งเมียนเนี่ยรสาพลังยืงบุญเนี่ยเทียบยืงอัดดังสักเฮ้ยเนี่ยรสาพลังนั่งกิธารสาดำใบไอ้กิธาดำใบจูนตำนังมาดอลมาจักพลังจูนตำนังไอ้คลาตามระยะแยะมกแยะมอดแยะใดแยะเชืองยิแยะขบาลยุลซอบนังปะพนลเซงเซงโดยจีลูกเย่คลาก็ทักย้อมใบแยะพนัยช่วยเมียนเรื่องใบแยะพนัยสดามเมียนเลียบตาคลาก็ทักย้อมใบแยะมอดสดามบานจำในช่างใบแยะมอดช่วยขังกราวนังดังฉลุขณีไอเย่คลาก็ทักย้อมใบแยะเชืองเก็บบัวดาเลงใบแยะขบาลเมียนพญิวเนี่ยคลาธาปพนลขยมบ่มเปิลเปย์หาโจบเตี้ยหานังเมียนเพียงเมาเนี่ยคลากระทาบุตรไก่ยุมเลือปีดอกเมียนพิวเนี่ยคลากระทาขยมจะนำแต่ไก่โอกูปีขนมเตี้ยเจนเตยคลากันนังเมียนเพียวได้ให้ดอลลาเปย์เย่คลากอดฟือปีเศร้ากอดธาเมาบอลเกตกอดเนี่ยพนัยช่วยปลื้ดอันจะนำแต่เนี่ยพนัยช่วยนังเมียนเรื่องบ่ายจังมันเห็นในบนนี่แต่เตี้ยสันกับเอาเมียนเรื่องสระปัตตดอลเตี้ยชโลจิมวยตาละมังกับบ้านนักทายีไอ้ถักเกิดปีเรื่องอะไรมาชัวเรื่องแต่ได้ไงครอยมาบนเตียดเนี่ยในช่วยปลื้ดไงมนเนี่ยในช่วยนั่งไปหยับตึกเตี้ยชโลจิมวยตาอะไรไงในมันตอนตื่นได้สงอไม่ตอนเลยยกจำพอดเรื่องสั้นจำตื่นดอลลาร์เนื้อดอลยกเมียนไอ้จันตื่นกิโยสบายเชิงปากไอ้ติงมาสั่งมันมาพายดอลลาร์ตอนบานเปียประมาณท้องตำเปียมาดองเอาโจลกามราเกลือกิโยปากดอลลาร์ชีโมโตเตตามเพลย์โยไม้ใบโมโตตึงยกนั่งเตียดเชียงกิเด็กอหลิงมาล้อหาย
กอดนักท่าอันจะนำท่าอันเนี้ยพนัยช่วยนั่งดังตะเมียนเรื่องกิจมันทอดไอ้กอดสัวโคลนไอจอบพนัยนั่งเวดังวินาเมาเนาะมัดบานพนัยนั่งเวดังมนอันกิทานนั่งเนี่ยราซาปลังเวปราบหอยตาจังได้ตาก็ท่าเบียชื้นกีบโบดาวเลี้ยงเบียขบาลเมียนพิ้วเบียหมดสดามมาคางเลือนั่งดังตะบานจุ่มในชิงันเฮ้ยสลับแต่กอดชงอกระทะเฮ้ยเจ้าไม่กลมหมดนั่งเป็นดังมนอันเนี่ยเป็นดังวินาเมาบ้านเมียนั่งเกทานเนี่ยราซาปลังปราบยืงเอาสิยาเมาเนี่ยคลาเอาตะจีโยลสอบเอาตะจีปพนูลเฮ้ยเนี่ยเด็กขบวนเปรียมแมนเตนนั่งกิมือประวัติมนุษย์มันเนี่ยกิทาบาดใดมนุษย์ยืงนั่งอดโดยเคลียร์แต่ในเรือพิภพโลกมาเส้นวัดเชียสตากิโรเคยมาเส้นสแกนชั่วโมงอาจโดยเคลียร์มกอาจโดยเคลียร์ก็ปันไตกระยาใดกระยาเชิงอดโดยเคลียร์แต่จังบานยืงชิยนห่อทัวตำนาวฉลองปฏิฉลองแดนกิโยอากระยาใดจิตทมไม้เกี่ยอดเชื่อเลยชั่วโมงจิตทมไม่ชั่วโมงอาจปลอมบ้านมกอาจปลอมบ้านปันกระยาใดอดอาจปลอมบ้านให้อดโดยเคลียร์ซอโยมาหัวเจ้าเนี่ยเปรียมกิทานเจบ้านเกี่ยวกับข้อเคลียร์นั่งกิทาชีวะประวัติระบอบยืงในขนมใดนั่งอายุปนเตรเมียนปปนอายุปนเตรเมียนพระใดอายุปนเตรเมียนโกนไสอายุปนเตรเมียนโกนเพราะอายุปนเตรลางยัวลางเลียบอายุปนบานถนนธระสะอายุปนเตรสลับตือวิญอายุปนเตรชื่อทงนโดยชนะหายบานเจกิธาเหตุไอ้บ้านชิกิมือดังพวกเปรียมกิมือแต่บาดใดนึงกิดังกิทาชีวะประวัติยังแต่เซเลบาดใดนึงก็ปนยังมือเคยแต่กเวงกวามยังอดยลพวกเปรียมกิยลไหนกิดังถ้าอนาคใส่ชีวิตอนาคใส่ตรวจสมบัติอนาคใส่ลิบใส่กิเนาะเฮ้ยกิมือดังถ้าอายุประมาณเมียนพระใดอายุประมาณเมียนโกนอายุประมาณชื่อทั้งอายุประมาณสลับจังประวัติมนุษย์มันเนี่ยเป็นเนื้อขนมบาดใดนั่งอันนั้นพวกเปรียมดอลละเปลปลังนั่งเมียนดอกปมบุญปลังกิทานนาเพยคลังแมนเต้นปลังคลาระโบดชลุกโยมดอลตระโบดชลุกเต้เวตจะชื่อแกหายจงือลูกปลังโดยปิดดามจังหน้าธรรมาทลบเนี่ยอาศัยจบตนาเนาะชีกระใบปีกราวเนาะเมาเนาะอันเนี้ยชีมกเกน้องโลดไปเลือกนองกระใบปลูปวนในกระโปดเปรย์ให้ปลบพ้องให้เสด็จทัจจะโอ้ยจำยัยพ้องเขมรเด้อันเนี้ยข้างครอยกับใบกบปาลมือกบปาลลุดไปเลือกน้องกับใบรถโยเปรย์หายโยมาดอลเตียวิญญาคลาชื่อลูกปลังแค่ให้จงือลูกปลังเพยคลังเป็ดชื่อลังลูกปลังเนี่ยแบบนี้ขนมสมัยศาสนาเปรียมเกตเราถือบอลจวดปลังง่ายแค่ให้ปลังมาเว้นพวปลังกับปบออกคลาหายจุกเตยคลาหายจังอาจารย์เก่งจวดปลังมาเว้นเกเรียบจอมปืนขมาเกเรียบจอมเชียงโอ้เรียบพิธีกระเกรงนะอันนั้นสตราในสระขมายในเมียนถ้าธรรมารอเคยนักขบวนหายปลังบอกเปรียมนั้นไอ้กิโซดหายเบยมาเวงมาเวยมาสระยืงมือตรอบสมบัติไทยอาซาโกนเจ้ายืงมาเตะยืงเวงมาเวยหายเติมหายปลังนั่งจักปีดามในเปลได้มนุษย์ชื่อทงนเกตตามอาจารย์มาดอกอดมือปลังสั้นไอ้ปลังในกรบไปอดไอ้เบอร์ทาปลังมันกรบเตะอาจารย์หายปลังสั้นนะไอ้เบอร์หายปลังโจลมันกรบเตะอาจารย์ปรับท่าอ้อมมนุษย์นี่มันเทียเตะมาขายปีขายเตะหรือก็ฉับนึงก่อนนึงสลาไปกับปันเบอร์หายปลังโจลกรบกรอนเว้นก็ทำมนุษย์นึงรัวแวงต่อเตะแต่แย่เฮจ่าสรบนั่นใช่หายปลังยังจะมือเป็นนาชื่อเอาจะหายปลังสามมือแล้วโหตัดดอลเนี่ยบัวนึงก็กี่เมียนแซนไอจุนปลังไงนะเราโอ้เจริญนะเรื่องปลังนะให้ดอลเปลปลังนั้นกระจายจีบใบปลังโต้ปลังทมนั่งปลังมัดยมปลังโต้นั่งมนุษย์นามันเนี่ยจัดสลับฉบับคลาทำประมวยคายฉบับคลาทำมาคายจับดำจ่อเจนพิคลูนยืงตายจังยืงจับดำเพลจับดำเพลียงจับดำพลอดจับดำเมียนปะพนอลไปประดับผูปลังคลาแรงนายตายดอลปลังทมจังไงสลับดอลปลังจังไงสลับปลังทมกิธาตอนอ๋อนสอลปลังเรียรองตีโดยเฉพาะปลังพวกใดตะเพลิงชอลไออตอนเตออ๋อนี่พวกปลังเรียรองนั่งนอนขณีเตอทั้งไงตีปุ่มเปิลประจุมขณีเตอแต่จุมขณีจะมวยปลังทมดำไปจับกำนาการมวยตีปุเปรียมกิทานจังขนมศาสนาเปรียมเกเรียบสำนันขนมทั้งไงตีปุ่มเปิลนั่งได้เกหายถ้าแซนตำนาวปลัง
មានន័យថាខ្មែរយើងកាលពីមុនកាន់ពុទ្ធសាសនាហ្នឹងដែលយើងបន្ទាប់ពីកាន់សាសនាអូស្ត្រូអាស៊ីនិងមកកាន់សាសនាព្រហ្មញ្ញក៏យើងមានជំនឿ7ថ្ងៃដែរប៉ុន្តែគេសែនគេហៅថាជូនដំណើរព្រលឹងដល់ពេលក្រោយមកទៀតខ្មែរយើងដូរសាសនាមកទទួលកាន់ពុទ្ធសាសនាវិញម្ដងពុទ្ធសាសនាព្រះអង្គអត់មានបង្គាប់បញ្ជាថាណែឯងត្រូវតែធ្វើបុណ្យ7ថ្ងៃហើយព្រះអង្គអត់មានសម្ដែងពីព្រលឹងតូចព្រលឹងធំទេព្រះអង្គសម្ដែងពីចុតិបដិសន្ធិមនុស្សយើងស្លាប់ទៅមាន3ប្រភេទអ្នកដែលស្លាប់ទៅមាន3ប្រភេទអ្នកទី1គឺថាហៅថាសមុច្ឆេតមរណៈគឺតួព្រះអរហន្តលោកស្លាប់ហើយលោកអត់មានកើតទៀតទេនិព្វានហើយជីវិតចុងក្រោយហើយស្លាប់ទៅគឺផុតតែហ្មងលោកយល់ថាការកើតរាល់ថ្ងៃនេះដូចពពុះទឹកប៉ោងបែករាប់លានជាតិរាប់លានឆ្នាំរាប់មិនឈ្នះមកហើយវានៅតែប៉ុណ្ណឹងកើតស្លាប់អញ្ចឹងតែរហូតលោកនឿយណាយលោកធុញណាស់អញ្ចឹងលោកលែងធ្វើពពុះទឹកទៀតហើយលោកលែងកើតមកទៀតហើយនាំពិបាកស្លាប់ទៀតដូច្នេះការស្លាប់របស់ព្រះអរិយបុគ្គលគឺលោកលែងត្រឡប់មកវិញបានដល់ព្រះអរហន្តគេហៅថាសមុច្ឆេតមរណៈមួយទៀតគេហៅថាខនិកមរណៈខនិកមរណៈនេះស្លាប់ដោយមួយខណៈមានន័យថាមនុស្សយើងអ្នកខ្លះស្លាប់ដៃអ្នកខ្លះស្លាប់ជើងអ្នកខ្លះជ្រុះសក់អ្នកខ្លះជ្រុះកញ្ចក់អ្នកខ្លះបាក់ធ្មេញហើយអ្នកខ្លះស្លាប់កោសិកាចាស់ផ្លាស់ចេញអានឹងស្លាប់បដាហើយអ្នកខ្លះអួតថាពីក្មេងបកែចាំមករៀនបកែដល់តែមកចាស់មកត្អូញទីគុណអើយរៀនឯមុខផ្លិចឯក្រោយរៀនឯក្រោយផ្លិចឯមុខអាត្មាថាញោមរៀនកដាលហើយបកែផ្លិចមុខក្រោយកុំរៀនមុខក្រោយរៀននៅកដាលល្មងទៅហើយដល់ឥឡូវនេះទីគុណអើយសូត្របានតែជាមួយគេទេសូត្រម្នាក់ឯងអាកន្លែងណាមិនចេះក៏អកហែមហើយដកដង្ហើមចំដល់កន្លែងមិនចេះនឹងតែហ្មងញោមញាតហើយអញ្ចឹងអ្វីដែលយើងចេះចាំពីមុនមកណាដល់លកិតមកដល់ឥឡូវនេះវាទៅជាផ្លេចភ្លាំងបាត់អស់មានន័យថាវាស្លាប់ហើយស្លាប់បដាអញ្ចឹងកោសិកាខួរក្បាលក៏ស្លាប់កោសិការូបរាងកាយក៏ស្លាប់គេហៅថាខនិកមរណៈឯស្លាប់ទី3គេហៅថាសម្មតិមរណៈស្លាប់ដោយសន្មតស្លាប់ដោយសន្មតនេះមានន័យថាតួបឋមជនយើងទាំងអស់គ្នានឹងស្លាប់ដោយសន្មតរបៀបម៉េចស្លាប់ដោយសន្មតមានន័យថាស្លាប់ហើយកើតមកវិញស្លាប់ហើយនៅកើតទៀតអ្នកណានិយាយថាបើសិនបើជាតិថ្មីមានមែនបើសិនជាជាតិថ្មីមានមែនអ្នកនោះមិនតាន់មានសទ្ធាច្បាស់យល់មិនតាន់ច្បាស់ទេនៅថាបើសិនជា2បូកនឹង2 4មែនបើសិនជា3បូកនឹង3 6មែនបើគេឃើញ2មែនហើយមិនបាច់ចាំថាបើសិនជា2បូកនឹង2 4មែនមិនបាច់ទេគឺការសិក្សាឃើញអំពីកំណើតដែលកើតមកដោយសារអីនោះបឋមជនរបស់យើងស្លាប់ទៅនៅកើតទៀតញោមបើតាមលទ្ធិកម្មផលមានភ័ស្តុតាងសពថ្ងៃសម័យ YouTube គេស្វែងរកអ្នកដឹងជាតិឃើញច្រើនណាស់ទូទាំងពិភពលោកប្រទេសបារាំងប្រទេសអាមេរិកប្រទេសអូស្ត្រាលីប្រទេសណាក៏រកឃើញមនុស្សចាំជាតិដែរហើយអ្នកដែលបកស្រាយពីជំនាន់មុនថាអានឹងគេបញ្ជូនអារម្មណ៍ទេម៉ែនឹងបញ្ជូនអារម្មណ៍ទៅឲ្យកូនពេលឃើញគេមកធ្វើបន់ខ្លួនកូនទទួលអារម្មណ៍នឹងទៅក៏និយាយឡើងទៅថាដូចជាឃើញអានឹងថាគេមកចូលរួមបន់ខ្លួនម៉ែនឹងឃើញកូននឹងអ្នកឃើញនេះបញ្ជូនអារម្មណ៍ទៅកូនឲ្យកូននឹងដឹងថាកូននឹងមកចាប់ជាតិដល់ពេលឥឡូវគេរកឃើញមនុស្សនឹងអត់មានបញ្ជូនអារម្មណ៍ទេមួយនៅប្រទេសនោះមួយនៅប្រទេសនេះក៏មានមួយនៅព្រៃវែងមួយនៅកំពង់ចាមក៏មានដែរមានអ្នកព្រៃវែងជាតិមុនកើតនៅព្រៃវែងជាតិនេះកើតនៅកំពង់ចាមហើយតាំងពីកើតមកមិនដែលស្គាល់ព្រៃវែងសោះនាំម៉ែឪមកដល់ព្រៃវែងដើរជាអនឡាញស្គាល់អាណាឈ្មោះអីអាណាឈ្មោះអីអានេះផ្ទះអាណានេះដីណាហើយបញ្ជូនអារម្មណ៍មិនបើមនុស្សនឹងមិនដែលមកផងដូច្នេះហើយគេរកឃើញអស់កាន់តែច្បាស់ហេតុនេះគេថាបឋមជនយើងស្លាប់ទៅនៅកើតទៀតហេតុអីបានកើតទៀតមកពីយើងនៅមានអវិជ្ជាតណ្ហាឧបាទានកម្មអវិជ្ជាតណ្ហាឧបាទានកម្មជាចំណងនាំឲ្យកើតទៀតមានន័យថាយើងនៅមានក្របពូជឲ្យកើតទៀតពុទ្ធសាសនាលោកថានៅពេលដែលសត្វមកចាប់កំណើតមានរាប់លានកំណើតកំពុងតែស្វែងរកកន្លែងកើតហ្នឹងប៉ុន្តែបានចូលតែមួយទេសល់ប្រមាណនឹងអត់ទៅរកកន្លែងផ្សេងទៀតណាហើយបើសិនជាប្រឹងខ្លាំងណាស់បាន2គេហៅកូនភ្លោះហើយបើប្រឹងខ្លាំងមែនតែនទៀតយូរបាន3ម្ដងគេហៅកូនដាច់ដៃជោដូច្នេះហើយវាមិនងាយមានទេហាបានតែមួយគេបាត់ទ្វារអានេះក្បួនពុទ្ធសាសនាគេថាអញ្ចឹងដល់តែពួកពេទ្យគេរកឃើញដូចគ្នាដែរគេថាក្នុងម្នាក់ហ្នឹងចាប់
កំណើតម្ដងមិនក្រោម700លានកំណើតទេដែលមកតដើមកើតនោះញោមមើលឃើញដែរហើយដល់គ្នាអ្នកណាមានបនចូលពឹកពីបាត់ទ្វារណែឯងអត់រត់ទៅទៀតដែរដើររកកន្លែងកើតពេញហ្នឹងអ្នកខ្លះមកពីសម្ោចអ្នកខ្លះមកពីក្រងអ្នកខ្លះមកពីត្រីមកពីគោមកពីក្បីមកពីសត្វមកពីមនុស្សដូច្នេះអ្នកដែលត្រូវស្លាប់ពួកនរកប្រែតខ្លះអស់បនត្រូវមកកើតជាមនុស្សពួកទេវតាណែពួកនរកប្រែតអស់បាបត្រូវមកកើតជាមនុស្សពួកទេវតាអស់បនចុះមកមនុស្សដូចចឹងទៅដើមគ្នាកើតឲ្យអញ្ញៃអានេះបើក្នុងធម៌ប៉ុន្តែដល់វិទ្យាសាស្ត្ររកឃើញមិនមែនថាមានមេជីវិតមករកកើតច្រើនណាស់ប៉ុន្តែអត់មានវាសនាញោមញាតិពុទ្ធបរិស័ទអើយហេតុអីបានជាក្នុងធម៌លោកថាមនុស្សមានអវិជ្ជាតណ្ហាឧបាទានកម្មត្រូវមកកើតទៀតយាយខ្លះជាពាក់លុយគេនងអត់សងនងកេកកុករត់យករួចខ្លួននងហើយដល់តែពេលរត់ចុះរត់ឡើងទៅស្លាប់ព្រុសទៅមនុស្សនឹងស្លាប់ទៅទាំងជាពាក់លុយគេអ្នកនឹងត្រូវតែកើតមកសងលុយគេយ៉ាងហើយធ្វើខ្ញុំពង្រើគេឲ្យអស់ថ្លៃលុយដែរអ្នកខ្លះទៀតវាយគេនងរួចរត់កិច្ចចុះកិច្ចឡើងនងដល់ថ្ងៃក្រោយទៀតមនុស្សនឹងត្រូវតែស្លាប់ទៅត្រូវតែកើតទៀតដើម្បីឲ្យគេវាយវិញបើយើងអ្នកដាំពូជឲ្យគេវាយត្រូវតែឲ្យគេវាយសិនអ្នកខ្លះធ្លាប់ជេរបចោធ្លាប់ស្ដីធ្លាប់និយាយថាឲ្យគេត្រូវតែកើតមកឲ្យគេស្ដីឲ្យវិញចេះអ្នកធ្លាប់មើលងាយគេត្រូវតែកើតមកតកូលថោកទៀបម្ដងដើម្បីឲ្យគេមើលងាយវិញកម្មមានទូលតាមគ្រប់គ្នាអញ្ចឹងហើយមានរឿងរ៉ាវក្នុងកាពីច្រើនណាស់សាសនាប្រទេសលើពិភពលោកប្រទេសណាក៏មានសាសនាដែរអាត្មាក៏ធ្លាប់ចូលទៅរួមជាមួយអ្នកប្រាជ្ញអ្នកវិទ្យាសាស្ត្រទីបំផុតសិទ្ធិអ្នកជំនឿសាសនាផលិតបច្ចេកទេសឲ្យយើងប្រើនឹងឯងញោមដូចអាញស្តាញនិយាយទ្រឹស្ដីមកដូចប្រពុតអាញស្តាញមេបរមាណូណាញោមណាមេទ្រឹស្ដីបរមាណូហើយដូច Steve Jobs មេផលិត iPhone មេផលិត iPad ផលិត Computer MacBook ឲ្យយើងប្រើអ្នកសមាធិស្មោះញោមអ្នកធរអ្នកអាស្មោះរៀបស្លាប់ទៅសិតតែផ្ដាំជាធរជាអាញោមមើលឃើញដែរអ្នកវិទ្យាសាស្ត្រនិងអ្នកសាសនារមែនតែនទៅឃើញដូចគ្នាគ្រាន់តែការបកស្រាយខុសគ្នាផ្លូវវិទ្យាសាស្ត្របកស្រាយអាណាដែលមើលឃើញផ្លូវសាសនាបកស្រាយអាណាដែលមើលមិនឃើញដែលគេហៅថាមួយរូបធម៌មួយនាមធម៌នាមធម៌ធម៌មើលមិនឃើញរូបធម៌ធម៌មើលឃើញចាញោមលោកថាអ្នកខ្លះទៀតកើតមកដោយអារម្មណ៍ជាប់ជំពាក់ឧបមាយាយនឹងជាពាក់លុយគេអត់សងទៅដល់ពេលម្ចាស់លុយនឹងជាប់កម្មជាប់ពៀចឹងទៅត្រូវគេកើតមកជាមួយយាយនឹងចឹងយាយនឹងមានកម្មពៀត្រូវសងលុយគេហើយអ្នកខ្លះទៀតទៅកិច្ចអត់សងលុយគេដល់កើតមកជាខ្ញុំពង្រើគេឲ្យគេព្រើចឹងទៅអ្នកខ្លះប្រើម៉ែប្រើឪឲ្យមើលកូនមើលចៅឲ្យមិនដែលសុំខមាទោសម៉ែឪទេអ្នកខ្លះចឹងទៅកើតមកអាចកើតជាកម្មពីខ្ញុំពង្រើគេដែរតើគេឲ្យសុំទោសម៉ែឪមុននឹងគាត់ស្លាប់ទៅឬក៏គាត់នៅរស់នាំគ្នាធ្វើបុណ្យសុំខមាទោសឲ្យហើយអ្នកខ្លះម៉ែឪនិយាយស្ដីថាយើងសម្លក់សម្លឹងម៉ែឪឲ្យថ្មអាហ្នឹងយើងអត់បានសុំទោសកើតមកមុខភ្នែកនឹងឯងវាចឲ្យសលេវគួយទៅបែរទៅត្បូងមើលទៅជើងដើរទៅកើតមើលទៅឡាច់ដើរទៅត្បូងមើលទៅឡាច់បាញ់មន់ងាប់ទីដកដើមទ្របងាប់កូនម្ទេសអង្គុយតុកជាមួយគេសម្លឹងមីដួសស៊ីកាទៀវឈរតាមផ្លូវបោយដែរហៅសក្លោភ្នែកមើលម៉ូតូគេថាឲ្យចុះឯងកើតមកសបុកមិនក៏ខុសគេអានឹងកម្មពៀនឯងធ្លាប់សម្លក់ម៉ែពីមុនមកអ្នកមានគុណធម៌ធ្លាប់សម្លក់ឪហើយអត់បានធ្វើបន់អត់បានសុំខមាទោសគាត់អ្នកមានគុណអញ្ចឹងចុះមកសបុកកូនគេស្អាតទាំងអស់មិនក៏កូនមួយនេះកើតមកមុខកញ៉េះខុសគេតែឯងកូនបន្ទោសដឹងស្អីទេម៉ែបង្កើតអាបងមកស្អាតភ្លឹងបង្កើតខ្ញុំមកមុខឲ្យខ្មៅឯងឲ្យកញ៉េះហ្នឹងឯងពីមុនមកម៉ែឪជេរស្ដីម៉ែឪស្ដីបដៅបន្តិចបន្តួចឯងនឹងធ្វើមុខកញើដាក់ម៉ែឪហើយឲ្យមុខកញើដាក់ម៉ែអត់បានសុំទោសត្រូវតែកើតមកមុខកញើអញ្ចឹងញមើលកម្មវាចាត់ចែងអញ្ចឹងហើយបានជាលោកនិយាយពីរឿងអារម្មណ៍ដែលវាជាប់ជាពាក់អ្នកខ្លះស្លាប់ទៅដោយអារម្មណ៍ជាប់ជាពាក់ញោមហើយមានរឿងសេដ្ឋីម្នាក់គាត់មានទ្រព្យសម្បត្តិស្ដុកស្ដំណាស់គាត់នឹងបានចំឆ្កែហើយក៏មានអ្នកក្រនេះនៅលើក្រោមមេឃដូចគ្នាវាសនាខុសគ្នាអ្នកក្ររកការងារធ្វើអត់បានដើរដេកតាមចាមថ្នល់មកដេកកលៀតលបងផ្ទះសេដ្ឋីនឹងអត់បាយច្រើនថ្ងៃចិត្តស្លាប់ប្រងដាច់ពោះស្រាប់តែកលេចឃើញគេយកបាយមកឲ្យឆ្កែស៊ីសត្វប្រសាទរាប់គីឡូក៏នឹកសំណោះអញហើយកើតជាមនុស្សអត់បាយហូបឲ្យឆ្កែគេនោះក៏មានវាសនាជាងអញមិនបានស៊ីសិតសាច់ទាំងគីឡូ
ก็นักทั้งเบื่อบัตันจะจิตกรอยเมียนแม้นั่นการจะแก่สุดท้ายนั่นก็บานได้ไว้ก่อนแต่นักน้องจัดทามาปนักดักชอลไปนั่งถือเราดักชอลตั้งแต่กาจิโกนสกายนั่งแมนยังไงกันนะแต่กาจิโกนสกายเตียนั่งแมนปนักโกนสกายนี้วิดังจีดเนาะวิเจทวบอลวิเจนอมเพลโลกวิเจไอดตีบัมพอดฟลับปิสกายทั้งบ้านตะการทางทานสัววิญจังมันถ้าอารมณ์จบจุ่มเปียวิตีนจังอ่ะให้เมียนเสร็จไทยมวยเตียนเนาะชั่วโมไอเต้đó là quạt khơi lục bắn quạt tay từ chê lục là hột chê lục chê pre mình hàm côn mình ao thưa bòn mình ao thưa tiền đó là pe quạt slap tới quạt cá chê côn sky nơi krom tia năng đài đó là cá chê sky tới quạt nơi tầm miên cầm nứt tha quạt chi mà chặt tia quạt chi mà chặt drop sầm bát hay đó là khơi lục mà bắn sky nó mà pru là hột sky nó khơi pre có pru đây hay nhôm chỉ nằm mơ bịch sky tia na đạ bát lục sky ở pru lục cái này nhôm viên đăng tham mà cha viên cổ rộp ấy đó là mà cha viên mình cổ rộp sky nó viên của mình cổ rộp lục đây đó là pe pong mà bắn bát sky nó viên pru pre chi pre pong có giấy đạ sky nó thà này lục sẽ thầy bị chết muốn chêแต่ทากดคลังนั่งให้แล้วบานการจิสกายนั่งฮะให้เบื่อแล้วเจแต่ทากดปะตอเตียนให้เมนเชียดกรอยเตียนแต่อาไปใจให้บานมามนุษย์สิสกายนั่งเวสดับเปียเปรียยศดังคลุดครอบแล้วก็เชี่ยมืออันสกายแมนอันแต่แหละก็ตุ้ยรถปูนอินนั่งว่าอ่องเยอะเมื่อแค่ไหนจังบานทากดมนาในชีวิตมนุษย์สลับเตยเตยกาเกิดเป็นจีเรื่องทอมมาด้านจังบานนอนมาใส่ไทยพิสมัยเปรียยมปองสายศาสนาตะบงในเรื่องจะครือเฮดอลปองมอบสายในสาวไทยมนุษย์จูล้วนนะตามเป็ดมนุษย์ในสาวไทยเกี่ยวกับศาสนาเปรียมเป็นประเทศทั้งอ๋อครับแต่ปองมอบสายมนุษย์ใบปีเปรียมมนุษย์ใบเป็นเทครูประมวยมาชั่วปองเปรียบมาปีเมียนพอตางมวยเมียนพอตางจานขนมบรรดาพอตางจานน้องเมียนพอตางมวยฉบับจิงเกเป็นโนไอเนี่ยนอนในสายไทยบานคอดโกนท่านไหนอันลือกิทาทัวบอลทัวเตียนบานบอลไอ้กอมเชื่อกิพูดกิกะเหาะเต้เวียขมิ้นบานบอลบานพยาวไอ้เต้กอมเอาเตียนกอมเช็ดทัวบอลไอ้นอนแต่อ๋ออันขมิ้นเชื่อเต้ขมิ้นทานอารุขมิ้นทานแปรขมิ้นกำนัดทำไมไอ้เต้ดอลละกอดมันเชื่อบอลให้กอดมันทัวหายกอดมันกันสัลหายโดยเฉพาะกอดซอมตรวจตกให้กอดถาเบอร์ซันจีสลับตื้อการมาวิญแมนอันมากายตรอบอันทัวจีเนี่ยมีนตีดเบอร์จังอันกอบตรอบอันตกกอดก็กอบตรอบตกปรำกระไลดอลละเปลกอดชื่อเจ็ดสลับอดเมียนตรอบนำมาช่วยบ้านอดเมียนโกนนำมาช่วยบ้านโกนตั้งอ๋อตรบ้านกอดปังเรียนมันเอาเจ็ดทัวเตียนกอดสลับตื้อเตเตโยมายอดเมียนสลัดเมียนเตียนสลับแต่มากาจีมนุษย์ได้ปนกาดขนองตะโกลจันดีลเปียธาตะโกลจันดีลบึกขนองปุอเมริกังปุปรังเกหาทับปุโฮมไลปุนั่งอดเมียนเตียดาเดตามจามทนอลบึกขมายยืงหาทาปุสมเตียนหนึ่งเรื่องเอจายเนื้อปีมกเตอสมเตอปีกรอยเตอซึ่งเมียนบอลเมียนเตียนดาวเรื่องเตอสงัดลุยเอกลาจังเตอยุบตนาเด็กตนังเตอปุในไอ้รู้ทำมาแก่เตโยมายโดยฉะนั้นกอดนั่งสลับปีเศษไทยมกาดขนองตีเนี่ยตะโกลจันเดียลนักได้เมียนคณีมาปอนครัวสาให้ดอลลาร์เปลเกิดมาขอในโจลขนองตีวิอติโพลจังไรกิโลซอมไอแลนด์บานจ้าก็ทานในกรมยึงได้โซยดอทนะนั่งในประกอบจิเมนมนุษย์กากันในสวายโรใบใจครั้งในปรามโรยข้างนอกปรามโรยเนี่ยได้กิดอกพอดเตอร์เชตโรซีบานกิใบติดกิทำประกอบจิเมนมนุษย์กากันในรอจอรอล้างเคยสไลมวยเมียนตีโปกิเจ้ากิทำมาปีเนียงนั่งสไลกากันในตกในขนมกรมยึงโรซีเอ็ดบานในโซยดันเจนเกปดันเจนดอลลาร์เนียงนั่งรัสากอกรุบคายประโซดอันนั้นใส่ไทยมาหายโยมอยพเนจเจียมกมดเรียบคอกระไลตั้งอ๋อมนุษย์ยืงนะบาสันจีเกิดมาให้เนี่ยคลาตัวใบมกมดมันโดยเนี้ยปนรีพลองไตรคเนียพลองพเนจจอมกระไลพเนจพลองตะเจียจอมตะเจียจะมอจอมอย่ามอมดจอมมดอันนั้นใส่ไทยพลองเรียบเวียจะตั้งอ๋อพเนจกัดเตยนอจะมอเวียมาข้างในมดเวียจะข้างนอกเชื้อมาข้างเวียมาข้างใครได้กิสมาดาเละละหูปนไม้ในแต่สลันโกนตัวใบโกนขวะควันคว้างในแต่สลันในแต่จำโกนรอโฮดโกนแจกันใบดาวสมเตียนเกยไม้นั่งสมเกยแรงบ้านไม้ทะเลโคลนชื่อดาวแรงรู้จัดดักชอละดังใบมาดมเลยได้โกนถ้าโกนไม้มันอาจในจมูกโกนบานเตียเต้โกนไอเตยจ่อใครรัวไอไม้สลับแต่ไอจ่อโกนไอเตยสมเกยเตยรัวโคลนไอเตยโกนดักใบมาดมเลยได้โกนนั่งก็ดาวเตยยุบตรองนะเด็กตรองนั่งยุบตรองนะเด็กตรองนั่งดอลตะเปลเคลียนคลังนะไงคลาบานใบมาดมทั้งไงคลาออดเฮ้ยเมงซอโยมอดเมียนข่าวอาตีด
ស្រាប់តែឃើញគេលាងចានជះចោលមានគ្រាប់បាយមួយគ្រាប់នៅក្នុងជ្រាំចុះទៅរើសបាយនឹងហូបដល់ទៅរើសហូបទៅគិតមើលដូចក្អែកជជុះចឹងរើសក្នុងជ្រាំហូបកាយធុងសម្រាមយកមកហូបហើយយើងអាណិតគាត់តិចមើលអត់មានបាយហូបកាយធុងសម្រាមអត់មានខោអាវទៀតអត់មានខោអាវហើយអត់មានកន្ទេលខ្នើយភួយមុងទៀតអត់កន្ទេលខ្នើយភួយមុងហើយអត់មានផ្ទះទៀតហើយអត់មានដីទៀតហើយចុះមកពីណាគេកំសត់ម្លេះថាសេដ្ឋីស្មោះពីជាតិមុនសេដ្ឋីស្មោះប៉ុន្តែពីព្រោះតែអត់មានសទ្ធាអត់មានជំនឿម្ល៉េះហើយសេដ្ឋីហ្នឹងអត់មានជំនឿឥឡូវកើតមកលែងសេដ្ឋីហើយទៅជាអ្នកសុំទានគេគាត់ដើរទៅដល់អាផ្ទះគាត់ជាតិមុនគាត់នៅចាំជាតិញោមចាំមកលឺដើរចូលភ្លុចតាមខ្លោងទ្វារនិយាយពីក្មេងក្នុងផ្ទះនោះស្រែកយំឲ្យអាញ៉ៃគេខ្លាចមនុស្សមុខអាក្រក់ភ្នែកមុខមាត់វាចនោះដូច្នេះគេខ្លាចពីកូនបីសាចអញ្ចឹងហើយកូនរបស់លោកសេដ្ឋីហ្នឹងឈ្មោះមូលសេរីគេមានប្រពន្ធគេឡើងធ្វើសេដ្ឋីបន្តទៀតគេមានកូនតូចអាកូនតូចហ្នឹងវានាំគ្នាខ្លាចមនុស្សសុំទានហ្នឹងយំឪពុកស្ទុះចេញមកមើលកូនវាយំថៃហីអ្នកសុំទានមុខអាក្រក់ហេអញមិនឲ្យទានទេឪពុកអញផ្ដាំហើយថាឲ្យទានហ្នឹងគេខ្ជិលរស់ស៊ីគេចេះតែភូតទេអញមិនឲ្យទេឯណាអ្នកបំរើគេផ្គាប់ជាវាយនាយគេចេញមកម៉ាំងជាកងកែងព្រោះដង្ហើមចង្រិតបាត់ហើយគ្នាតូចប៉ុណ្ណឹងជាកងកែងមានទៅនៅអីញោមដង្ហើមចង្រិតទៅហើយចាប់ជើងអូពីក្នុងផ្ទះទៅដល់មុខផ្ទះក៏វែងព្រោះទៅសំណាងល្អធ្លាក់ចំកំណោសម្រាមបើចំដុំថ្មខ្ទេចបាត់ប៉ះដល់ចំលើកំណោសម្រាមនៅដង្ហើមចង្រិតនៅក្នុងពពុតយើងបានបាត់មកដល់កន្លែងហ្នឹងមកដល់សួរព្រះអានន្ទបិណ្ឌមកតាមក្រោយព្រះអង្គអានន្ទមានឃើញកុមារនោះទេអានន្ទថាឃើញព្រះអង្គឃើញអានន្ទទៅហៅមូលសេរីមកអានន្ទក៏ចូលទៅហៅមូលសេរីថាព្រះដ៏មានពភៈចង់ជួបអីណោះឮតែលោកសង្ឃឮតែព្រះមិនចង់ជួបទេមិនចូលចិត្តមិនគោរពទេប៉ុន្តែដល់ព្រះមកដល់ផ្ទះហើយហៅទៅចេញមកមិនដែលចេះគោរពលោកផងមកដល់ទៅវាគ្មានទៅគោរពទៅសាពះអីទេព្រះអង្គថាមូលសេរីណែស្គាល់កុមារនេះទេអត់ទេមិនស្គាល់ទេមូលសេរីកុមារនេះគឺអនន្តសេដ្ឋីឪពុកណែឯងណាមែនទេមែនទេខ្ញុំទេឲ្យខ្ញុំទៅកើតឋានព្រំហ៎ឲ្យខ្ញុំទៅកើតឋានលើឲ្យខ្ញុំជឿសាសនាព្រះមកទទួលឲ្យខ្ញុំទៅឲ្យមិនមកកើតថោកទៀតចឹងទេឲ្យខ្ញុំជឿសាសនាព្រំមកយកឲ្យខ្ញុំទៅឋានលើឲ្យមិនមកកើតថោកទៀតចឹងទេអូបកែកឲ្យញ៉ាញហ្មងព្រះអង្គទៅតិចទៅទៀតណាមូលសេរីកុមារនេះគឺអនន្តសេដ្ឋីឪពុកណែឯងហើយអនន្តសេដ្ឋីនេះណាកប់កំណប់ទុក5កន្លែងណែឯងប្រហែលជាមិនដឹងទេហ្នឹងឯនោះលឺអាពាក្យថាកំណប់នៅស្ងៀមសិនកុំអាលបកែកបងថាបើសិនជាណែឯងចង់ដឹងយកកុមារនេះទៅបញ្ចុកបាយឲ្យឆ្អែតងូតទឹកឲ្យស្អាតទៅនឹងដឹងហើយពេលចង់ដឹងមែនលើកក្មេងនឹងពីកំណោសម្រាប់ទៅជ្រលក់ទឹកលាងដោះឲ្យស្អាតភ្លឹងលើកឡើងពីទឹកមកវិញយកមកអង្គុយបញ្ចុកបាយបញ្ចុកតតែក្មេងនឹងហូបឆ្អែតទៅអង្គុយទៅមានកម្លាំងឡើងមកវិញញោមគេវាយមិញប៊ីទាំងទៅហើយឥឡូវមានកម្លាំងមកវិញមកសន្ធុងើបចេញពីកន្លែងនឹងទៅដើរតាមលបងដើរច្អល់កន្លែងនឹងគេយកជាប់ជីកមកជីកឃើញមកពីងទៅកន្លែងមួយទៀតទៅដល់គេច្អល់កន្លែងនេះមួយទៀតគេយកជាប់ជីកទៅជីកបាន1គីឡូទៀតទៅកន្លែងមួយនោះទៀតយកជុកជីកមកជីកបាន1គីឡូទៀតគាត់ទៅគាត់ដើរចង្អុលកំណប់គាត់កប់ពីជាតិមុនបានទាំង5កន្លែងគាត់កំណប់មកបើកមើលសិតតមាសសិតតពេជ្ររបស់គាត់ពីជាតិមុនញោមមកនិយាយពីមនុស្សផ្អើលមករហ្មងក្នុងក្រុងសាវត្ថីពេលនោះដែលគេមិនទាន់ជឿសាសនាព្រះសុបមែនតើណានៅតែសង្ស័យជាតិមុនជាតិក្រោយជាតិមុនជាតិមុខមាននៃមិនមាននៃហ្នឹងឥឡូវគេផ្អើលគេថាណែវើយលោកសេដ្ឋីកើតវិញមនុស្សយើងស្លាប់ទៅពិតជាកើតវិញមែនណាហេអញជឿទេហេលោកសេដ្ឋីកើតវិញហើយហេមិនដឹងថាលោកសេដ្ឋីមាសគាត់5កន្លែងដើរចង្អុលគ្មានខុសមួយម៉ាត់បើចឹងទៅមើលនាំគ្នាមកច្រើនឡើងអូមនុស្សយើងពិតជាកើតវិញមែនណោះមើលលោកសេដ្ឋីកើតមកដឹងកន្លែងកប់មាសញោមមកមនុស្សមកឡើងរាប់ពាន់នាក់ដល់ទៅមកដល់ជុំគ្នាបានព្រះអង្គសម្ដែងធម៌ពតតាមត្ថេតនមត្ថិតិពីលោកវិហញ្ញតិអត្តាហិអត្តណោណត្ថិកតោពតតាកតោធនន្តិជនពីលហួងហែងកតុកន្ទិញទ្របអញមានកូនអញមានរបស់
អញមានប៉ុន្តែទីបំផុតខ្លួនយើងមួយថៃអាសាមិនគង់ផងណាញោមជាមើលតែយើងចូលមកឈូសបានដៃអាចារ្យភ្លុកយកទៅឲ្យអារបស់យើងលាក់លៀមនៅសៀតកលៀតស្បោងលិចចង្រុកឯណាគ្មានយកទៅរួចទេអារបស់ជាប់ខ្លួនយកទៅមិនបានផងតម្រាំរបស់ក្រៅខ្លួនដូច្នេះជីវិតចុងក្រោយមានតែអំពើល្អនិងបុណ្យកុសលគ្មានអ្វីយកទៅជាមួយទេនេះបណ្ដាំរបស់ Steve Jobs អ្នកមេផលិត iPhone ប្រាប់ហើយគាត់ជាអ្នកជំនួញជួញចំណេញគាត់បានជោគជ័យលើ business មានប្រាក់រាប់រយរាប់ពាន់ម៉ឺនលានដុល្លារប៉ុន្តែទីបំផុតគាត់មិនអាចខាត់ខាំងខ្លួនគាត់បានទេគាត់ត្រូវតែស្លាប់ទៅវិញទៅទេចោលទ្រព្យសម្បត្តិទាំងអស់ម្ល៉េះហើយបានគាត់ផ្ដាំអ្នកនៅខាងក្រោយឲ្យគិតគូរពីប្រពន្ធគិតគូរពីកូនគិតគូរពីជីវិតធ្វើបន់ធ្វើទានជាអនុស្សាវរីយ៍ខ្លះផងមិនធ្វើអីសោះក៏គង់តែស្លាប់ទៅវិញទៅទេដែរញោមមើលក៏ដែរនឹងស្ទាបចោលផ្ដាំញោមញាតពុទ្ធបរិស័ទទាំងឡាយដល់តែពេលចឹងទៅព្រះអង្គសម្ដែងធម៌គេស្ដាប់ទៅគេយល់ចូលចិត្តគេព្រោះគេអ្នកខ្លះនឹងសម្រេចសោតតាសកតិអនាគាអ្នកខ្លះថ្វាយខ្លួនជាឧបាសកឧបាសិកាឲ្យព្រាតអនន្តស័យថៃពីអ្នកឪពុកកូនអង្គុយធ្វើតែមុខលេងឡងអាលោកទេហ៎អត់ទេអីទេទៅគ្មានព្រោះផងគ្មានព្រោះផងស្ដាប់អត់យល់ផងគ្មានព្រោះផងកើតតនព្រះដល់ពីជាតិអនន្តស័យថៃអត់ព្រោះអត់យល់អីបន្តិចមកពីអីមកពីលោកទេសមិនដែលចេះស្ដាប់ចង់ព្រះអង្គណាសម្ដែងធម៌ក៏មិនដែលចេះស្ដាប់ភិក្ខុសង្ឃអង្គណាសម្ដែងធម៌ក៏មិនដែលស្ដាប់ម្ល៉េះហើយកើតតនព្រះពីជាតិក៏មិនអាចចេះស្ដាប់ធម៌យល់ដែរចឹងបានលើកឡើងប្រាប់ញោមញាតថានឹងឯនេះស្លាប់ទៅត្រូវកើតវិញអញ្ចឹងវាអត់ទៀងអញ្ចឹងបានវាមានរឿងអារម្មណ៍ជាប់ជំពាក់ញោមអារម្មណ៍ជាប់ជំពាក់មួយទៀតអ្នកខ្លះរៀបស្លាប់ទៅយើងធ្វើបុណ្យធ្វើទានប្រមាណក៏ដោយប៉ុន្តែបើយើងស្លាប់ទៅមានបុណ្យនឹកឃើញអំពើបុណ្យយើងទៅកើតកន្លែងបុណ្យមុនបើរៀបស្លាប់ទៅនឹកឃើញបាបអានឹងយើងទៅកន្លែងបាបមុនចឹងបានគេពេលចិត្តស្លាប់នឹងគេដាក់ស្លាត្រួយគេដាក់បបតគេនាំគ្នាសូត្រធម៌ឲ្យធម៌ពុទ្ធោអីហ្នឹងណាញោមមកពីវាមានរឿងញោមប្រុសរបស់ភិក្ខុសង្ឃអង្គមួយនឹងបាញ់សត្វ55ឆ្នាំហើយលោកចេះតែបញ្យល់ញោមថាញោមអើយរធម៌រអារសិលគេហើយញោមនឹងថាអីលោកកំចេះស្រាញ់គេហើយលោកដោយលោកទៅកំចេះស្រាញ់គេដូច្នេះខាត់អីក៏មិនបានទាញមកវត្តអីមិនបានស្រាប់តែដល់គាត់ឈឺធ្ងន់អាសត្វដែលគាត់ធ្លាប់ធ្វើបាបប្រមាណវាមកស្រែកឲ្យគាត់ឃើញឮនឹងតិចឃើញនឹងភ្នែកគាត់ភ័យគាត់ឲ្យលោកជួយដល់តែពេលគាត់រត់មករកលោកស្រែកឲ្យលោកជួយលោកមិនដឹងជួយអាម៉េចបើគាត់ចាស់ហើយក៏យកមកពំពោះញោមពំពោះជាសាមណេររួចស្រេចហើយទៅគាត់នោះក៏គាត់ឈឺធ្ងន់មែនតែនឲ្យសូត្រធម៌ក៏មិនចេះសូត្រអង្គុយក៏អង្គុយមិនកើតអញ្ចឹងឲ្យដេកហើយដល់ឲ្យសូត្រធម៌មិនចេះសូត្រលោកសូត្រឲ្យសូត្រតាមឲ្យសាមណេរដើររកទៀនធូបស្លាទៀនធូបផ្កាភ្ញីមកដើម្បីឲ្យគាត់បូជាចុលាមនីចេតិយគាត់កាន់អារបស់ហ្នឹងទៀនធូបផ្កាភ្ញីអញ្ចឹងទៅឲ្យកាន់អង្គុយមិនកើតកាន់ដេកអញ្ចឹងវាអោបទៅលើដើមទ្រូងអញ្ចឹងដល់អោបទៅលើដើមទ្រូងទៅហើយឲ្យសូត្រធម៌សូត្រកាត់លោកក៏សូត្រឲ្យថាតាមចិត្តថាទៅសូមគោរពថ្វាយអង្គមព្រះពុទ្ធថ្វាយអង្គមព្រះធម៌ព្រះសង្ឃបូជាចុលាមនីចេតិយសាមណេរនៅឈរមើលឲ្យលហងជុំវិញនឹងស្រាប់តែគាត់ស្រែកឲ្យលោកជាហើយជាដេគុណជាមិនបានជាថាមានទុក្រាមមកច្រើនណាស់ស្រាប់តែគាត់ដាច់ខ្យល់ពេលហ្នឹងទៅភិក្ខុជាកូនហ្នឹងញឹមកើតជាសំណួរគេសួរថាហេតុអីបានជាគាត់ឲ្យលោកជាហេតុអីបានជាភិក្ខុសង្ឃហ្នឹងញឹមពេលឪពុកស្លាប់បានលោកបញ្យល់ប្រាប់ថាអារម្មណ៍របស់គាត់ពេលរៀបស្លាប់ទៅអំពើបុណ្យគឺគាត់ឃើញទេវតាមកហែនាំគាត់យកទៅបូជាចុលាមនីចេតិយចឹងហើយគាត់ឃើញទេវតាមកច្រើនទៅគាត់ខ្លាចប៉ះជាមួយនឹងទេវតាហ្នឹងណាញោមខ្លាចប៉ះលោកម្លោះហើយទៅក៏គាត់ឲ្យលោកនឹងឯងជៀសទៅហើយបានជាភិក្ខុសង្ឃញឹមដោយយល់ឃើញថាឪពុករៀបស្លាប់ទៅនឹងឯងបានទាញអារម្មណ៍ទៅកើតឋានសួគ៌អញ្ចឹងបានជាមានទំនៀមមនុស្សយើងពេលចិត្តស្លាប់ទៅដាក់ស្លាត្រួយហ្នឹងណាញោមឬក៏ស្លាប់ហើយដាក់ស្លាត្រួយហ្នឹងណាហើយញោមប្រយ័ត្នតែអត់ដឹងព្រោះគេសួរថាហេតុអីបានពេលស្លាប់ទៅគេដាក់ស្លាត្រួយលើដើមទ្រូងហ្នឹងមានប្រវត្តិមកពីចឹងគេទាញអារម្មណ៍ហើយអាត្មាគ្រាន់តែជម្រាបប្រាប់ញោមញាតិថាដោយសារអារម្មណ៍មនុស្សខ្លះរៀបស្លាប់ទៅអាឡោះអាឡៃបងអាឡោះអាឡៃប្អូនអាឡោះអាឡៃដីធ្លីស្រែចម្ការកូនចៅមិនទាន់ដាច់ស្រេចមនុស្សហ្នឹងអត់ទាន់ទៅកើតឯណាទេកើតជាសម្ភវេសីស័កកំណើតបដោះអាសន្ននៅក្បែរហ្នឹង
កំណើតសម្ភវេស័យស័កនេះមានអាយុតែ7ថ្ងៃទេនឹងតទៅមុខទៀតហើយកំណើតនោះហើយដែលយើងតែងតែហៅថាអូព្រលឹងម៉ែព្រលឹងឪមកប្រាប់យើងថាអញឃើញអ្នកគេធ្វើបន់សពអញជាមួយហើយយើងថាព្រលឹងម៉ែព្រលឹងឪតាមពិតមិនមែនព្រលឹងម៉ែព្រលឹងឪទេនោះហើយគឺជាសម្ភវេស័យស័កកំណើតដែលស្លាប់ទៅអារម្មណ៍គាត់ជាប់ជំពាក់ជាមួយបងប្អូនជាមួយផ្ទះសម្បែងជាមួយអីហ្នឹងគាត់អត់ទាន់ទៅណាទេគាត់កើតបដោះអាសន្ននៅក្បែរហ្នឹងចំនួន7ថ្ងៃដល់ថ្ងៃទី7បានគេតដំណើរទៅមុខទៀតហេតុហ្នឹងហើយបានជាយើងធ្វើបុណ្យឲ្យតណាថ្ងៃទី7ហ្នឹងគេហៅថាបុណ្យ7ថ្ងៃណាញោមបែកការមកពីទេសៈភិក្ខុបានជពោមួយអត់ហ៊ានប្រើទេខ្លាចកាចាស់ចេះតែហួងហែងទុកស្រាប់តែលោកឈឺធ្ងន់ទៅអារម្មណ៍ជាប់ជាមួយជពោស្លាប់ទៅកើតជាខ្មោចនៅនឹងជពោភិក្ខុសង្ឃយកជពោមកចែកគ្នាចៃនឹងវាស្រែកថាចោទៅដើមជពោខ្ញុំហើយភិក្ខុសង្ឃស្ដាប់អត់បានប្រពុតខាត់ថាមនាលភិក្ខុទាំងឡាយកុំអាលចែកគ្នាទុកឲ្យស្ងៀមសិនព្រះអង្គបញ្ញត្តិច្បាប់ថារបស់ភិក្ខុសង្ឃចង់ឲ្យទៅណាឲ្យការនៅរស់ឲ្យហើយតែសគុតទៅខ្លាចជារបស់សង្ឃហើយរបស់គរុភ័ណ្ឌទុកសម្រាប់វត្តលះហុភ័ណ្ឌសង្ឃត្រូវចែកគ្នាក៏ប៉ុន្តែមុននឹងចែកគ្នាត្រូវទុកឲ្យកន្លងហួស7ថ្ងៃសិនបានជាពីដើមទៅលោកសគុតបន្ទប់លោកគេឲ្យបាត់ទ្វារ7ថ្ងៃសិនញោមអត់តាន់ឲ្យចាត់ចែងអីទេហេតុអីបានជាប្រពុតឲ្យបាត់ទុក7ថ្ងៃមកពីព្រះអង្គដឹងថាជួនកាលអារម្មណ៍ជាប់ជាពាក់របស់អ្នកស្លាប់នោះអត់តាន់ទៅណាកើតបដោះអាសន្ននៅក្បែរនឹងដល់ថ្ងៃទី7បានតដំណើរទៅមុខទៀតហេតុនឹងហើយយើងសិក្សាឃើញតំណឹងបាននាំគ្នាធ្វើបុណ្យឲ្យតណាថ្ងៃទី7ហ្នឹងណាញោមឲ្យឈ្មោះថាបុណ្យ7ថ្ងៃនេះចម្លើយដែលអាត្មាសួរថាហេតុអីបានធ្វើបុណ្យ7ថ្ងៃហ្នឹងគឺអញ្ចឹងមានរឿងប្តីប្រពន្ធ2នាក់មានកូន4ដណ្ដប់នាក់យាយតា2នាក់ហ្នឹងដល់គាត់ស្លាប់ទៅអារម្មណ៍ជាប់ជាពាក់ជាមួយកូនគាត់ស្លាប់ទៅគាត់អត់ទៅកើតឯណាកើតជាប្រែតនៅក្នុងភូមិក្បែរកូននឹងហើយកូនយំសំណោះប៉ុន្តែដល់យំប្របួលបងប្អូនបានយើងឈប់យំតោះនាំគ្នាធ្វើបុណ្យឲ្យម៉ែឪយើងធ្វើបុណ្យហើយស្រេចទៅមិនដឹងថាបានដល់ម៉ែដល់ឪឬអត់ផងក៏នាំបងប្អូនទៅថ្វាយអង្គមសួរព្រះបបិទ្ធព្រះអង្គដល់ចម្រើនម្ដាយឪពុកខ្ញុំស្លាប់ទៅកើតឯណាព្រះអង្គហើយបុណ្យដែលខ្ញុំធ្វើទៅកាលពីថ្ងៃទី7ហ្នឹងគាត់ទទួលបានឬអត់ព្រះអង្គបានព្រះអង្គសម្ដែងប្រាប់ថាអ្នកទាំងឡាយម្ដាយឪពុករបស់អ្នកទាំងឡាយស្លាប់ទៅអារម្មណ៍ជាប់ជំពាក់ជាមួយកូនគាត់អត់តន់ទៅកើតឯណាទេគាត់កើតជាប្រែតនៅក្បែរនឹងអស់7ថ្ងៃកើតបដោះអាសន្នឥឡូវនេះគាត់ទៅកើតក្នុងឋានសួគ៌សោយសម្បត្តិទៅហើយដោយសារបុណ្យដែលកូនធ្វើកាលពីថ្ងៃទី7ហ្នឹងអញ្ចឹងពិសេសណាស់ដើម្បីជាផោះតាំងព្រះអង្គប្រើមោគលានឲ្យទៅមើលមោគលានបាត់ពីនេះទៅដល់ស្រុកទេវតាឈរនឹងមុខវិមានទេវតាហ្នឹងទេវតាក៏ចេញមកសួរថាលោកម្ចាស់និមន្តពីណាមកមោគលានថាមកពីស្រុកមនុស្សបានទេវតា5ថាលោកម្ចាស់ទៅប្រាប់កូនខ្ញុំកណាផងថាខ្ញុំកណាស្លាប់មកហ្នឹងកើតជាប្រែតអស់7ថ្ងៃអត់ចំណីអាហារឥឡូវបានសម្បត្តិទឹកជាទេវតាជាទេវបុត្រទាំងនេះដោយសារបុណ្យដែលកូនធ្វើមកកាលពីថ្ងៃទី7ហ្នឹងឥឡូវទៅប្រាប់កូនផងថាម៉ែបានទទួលហើយឪបានទទួលហើយសូមឲ្យកូនរស់ស៊ីមានបានសុខសប្បាយហើយសូមឲ្យកូនខំធ្វើអំពើល្អមោគលាននាំតំណែងនេះចុះមកដល់ប្រាប់កូនចៅនៅកំពុងតែអង្គុយចាំស្ដាប់តំណែងនឹងមុខព្រះហ្នឹងញោមកូនចៅឮតែអញ្ចឹងត្រេកអរណាស់ហើយក៏នាំគ្នាធ្វើបន់តតាំងតែពីពេលមានរឿងនឹងរហូតមកទល់សពថ្ងៃទល់ថ្ងៃហ្នឹងអញ្ចឹងទៅឲ្យតែមានអ្នកស្លាប់ក៏យើងធ្វើតាមរហូតទល់បច្ចុប្បន្នហ្នឹងអញ្ចឹងទៅណាញោមណាដូច្នេះកូនចៅដែលបានធ្វើហើយទេវតាក៏ថែអាសាកូននឹងមេត្តាបិតាដែលបានទទួលហើយក៏ជួយជូនពរជូនជ័យដល់កូននឹងកូនក្រុមគ្រួសារនឹងខ្លាយទៅជាកូនល្អមានសុភមង្គលមានសេចក្តីសុខតរៀងទៅដូច្នេះកូនចៅអនុវត្តទៅតាមកម្មវិធីនេះហើយសូមឲ្យឧបាសកព្រេងកឹមយឿននៅទីណាទទួលអត្ថមនោញ្ញផលអំពីកូនចៅសោយសម្បត្តិទឹកតាមប្រាថ្នាចោះរួមមួយអន្លើដោយបុព្វការីជនមេត្តាបិតាជីដូនជីតាញាតិកាទាំង7សន្តានដែលបាក់បែកចែកឋានទៅសូមឲ្យទទួលអត្ថមនោញ្ញផលកុសលផលបុណ្យនេះដែរទាំងញាតិរបស់ម្ចាស់បុណ្យទាំងញាតិរបស់ភ្ញៀវកតញ្ញូក៏សូមឲ្យទទួលកុសលផលបុណ្យនេះដែរសូមកូនចៅនិងបងប្អូនអ្នកមកជួយខ្វល់ខ្វាយចាត់ចែងទាំងអាចារ្យទាំងយាយទាំងតាទាំងវិយាបច្ចៈទាំងសន្តិសុខទាំងអ្នកថតទាំងអ្នកបើកមីក្រូអូប៉េរ៉ាទ័រអ្នកតបតែងរោងអ្នកជួយខ្វល់ខ្វាយដឹកយាយដឹកតាដឹកអាចារ្យដឹកប្រសង់ក្នុងកម្មវិធីបុណ្យអ្នកចូលចាប់មគ្គផលទៅវិញបាត់ហើយក្តីនៅក្នុងទីនេះក្តីសូមឲ្យជួបតែសេចក្តីសុខចម្រុងចម្រើនតរៀងទៅកុំឲ្យមានជំងឺឈឺអាពាហ៍បៀតបៀនប្រាថ្នាអ្វីណាមួយឲ្យសម្រេចដោយសេចក្តីប្រាថ្នារស់នៅឲ្យបានយូរធ្វើបុណ្យឲ្យបានច្រើនតទៀតណាញោមណាការសម្ដែងប៉ុណ្ណេះសន្មតថាចប់អេវ៉ាំង